បន្ទោងបងឬអូនបើចិត្តអូនប្រែទៅហើយស្នេហ៍អូនសូនតែបងនៅមួយរយមិនដេញឡើយស្នេហ៍តលអង្ភ្លើក្នុងថ្ងៃនេះបងជឿចិត្តព្រោះមិនចង់ចាកចេញទៅទាំងភ្នែកហូរហូរជាផ្លូវជូនដំណើរអូនទៅជួបម្នាក់នោះថ្ងៃដែលយើងបែកគ្នាគឺជាថ្ងៃចុងក្រោយបនបានបនដោយអើយគ្រប់យ៉ាងខ្លៃជាផែនបងអង្វរក៏អូនតែចិត្តអូនរឹងមានេះព្រមអោយរូបអូនឈ្នះព្រោះអូនមិនដែលចង់ចាញ់ថ្ងៃដែលយើងបែកគ្នាអូនឌីលបងគ្រប់សពចិត្តស្នេហ៍ក៏ប្រែស្អប់ស្អប់លំចិត្តស្រលាញ់ទោះបងយំបែកទ្រូងក៏គ្មានបានអ្វីមកវិញអូនយកចិត្តស្រលាញ់ទៅអូននាងថ្មីដែលអូនប្រើចិត្តបន្ទោងបងឬអូនបើចិត្តអូនប្រែទៅហើយស្នេហ៍អូនសូមតែបងនៅមួយរយដេញឡើយស្នេហ៍តអូនភ្លើក្នុងថ្ងៃនេះជួយចិត្តព្រោះមិនចង់ចាកចេញទៅទាំងភ្នែកហូរហូរជាផ្លូវជូនដំណើរអូនទៅជួបម្នាក់នោះថ្ងៃដែលយើងបែកគ្នាគឺជាថ្ងៃចុងក្រោយអូនបានបន់ដោយអើយគុំយ៉ាងខ្លៃជាផែនបងអង្រក៏អូនតែចិត្តអូនរឹងមាននេះព្រមអោយរូបអូនឆ្នាំព្រោះអូនមិនដែលចង់ចាញ់ថ្ងៃដែលយើងបែកគ្នាអូនលាបងគ្រប់សពចិត្តស្នេហ៍ក៏ប្រែស្អប់ស្អប់លំចិត្តស្រលាញ់ទោះបងយំបែកទ្រូងក៏គ្មានបានអ្វីមកវិញ
ស្រឡាញ់ត្រឹមថ្ងៃថ្ងៃដែលយើងបែកគ្នាដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច